ប្រើប្រាស់នៅសម្បកទូរស័ព្ទថ្មីនេះចា៎ដូច្នេះសូមអញ្ជើញទូរទស្សនិកជនទស្សនានៅអត្តន័យក៏ដូចជាខ្លឹមសារពេញតែម្ដងពីកម្មវិធីរបស់យើងដែលនឹងបង្ហាញជូនអំពីសម្បកការពាររបស់ ថ្មីថ្មីនេះក្រុមហ៊ុនម៉ូស៊ីទើបតែធ្វើការបង្ហាញណែនាំនៅសម្បកការពារប្រភេទបិទបើកបានសម្រាប់ បន្ទះថាចពិសេសរបស់មូស៊ីនឹងបញ្ជូនញៀនពីដៃរបស់អ្នកទៅកាន់អេក្រង់ ត្រូវបានដាក់លក់នៅលើគេហទំព័ររបស់មូស៊ីក្នុងតម្លៃ $45 ដែលមាន 2 ពណ៌សម្រាប់ជ្រើសរើសគឺពណ៌ខ្មៅនិងពណ៌ត្នោតស្រាល។